Namo tassa bhagavato arahato samma sambuddhassa. Namo tassa bhagavato arahato samma sambuddhassa. Namattho ratanatayassa vantiyameto brahmakom angkhyom karana athmaphiyap som lek hat teang pi pranom kumbang anjali karap namaskar chompo prakun kae teang bai. Mien prapot ratana muay pratham ratana muay ning prasang ratana muay doy sekdai korop. ជាថ្លៃយ៉ាងក្រឡេនឹងសូមក្រាបនមស្ការចំពោះព្រះអង្គគ្រូព្រះមហាធម្មាលាំងករមនីចាន់សជួនតន្ត្រីជាព្រះអង្គគ្រូចតកានៅវត្តប្រាសាទស្រកណាក់ចាស់ដោយសេចក្តីគោរពនឹងសូមក្រាបនមស្ការចំពោះព្រះអង្គគ្រូសុតវែងសុតស្ដាំទាំងពីព្រះអង្គនិងព្រះវិខុគ្រប់គ្រប់ព្រះអង្គនឹងសូមធ្វើសេចក្តីរាប់អានចំពោះបកណាគុណចាស់គ្រប់គ្រប់ព្រះអង្គពរហើយក៏សូមចម្រើនពរដល់ញោមចំពោះតបរិស័ទ ដែលបានអញ្ជើញមកក្នុងធម្មសាលាក្នុងទីកន្លែងនេះពោហើយជាពិសេសក៏សូមចរន្តពរដល់ម្ចាស់ដើមទៀនប្រធានដើមបនដែលជាម្ចាស់វេនទី2ពោហើយខំថ្ងៃនេះដែលអង្គខ្ញុំបកណាមកភាពមានឱកាសបានមកសម្ដែងសាធារណៈធម្មទេសនាក៏សូមលើកយកនៅធម្មទេសទី2ទី2គឺអត្តណោលោកកអនិភិសរោពោសត្វមិនមានគ្រឿងការពារមិនមានទីពឹងឡើយពោ ពេលថាសត្វមិនមានគ្រឿងការពារមិនមានទីពឹងឡើយណាបងប្រុសថាមនុស្សឬសត្វក៏មកតែងតែមានការកើតចាស់ឈឺស្លាប់បងគឺតែតែមានរោគគៀវជាធិមុខមានមានលើរូបរាងកាយមិនថាចាស់មិនថាក្មេងបងហើយមិនអាចទៅពឹងពាក្យលើអ្នកដទៃឲ្យមកជួយចម្លងរោគគៀវជាធិរបស់ខ្លួនឯងបានឡើយបងមានតែការខិតខំតស៊ូតមដំណំមិនឆាន់នេះមិនហូបនេះមិនហូបនោះ ដើម្បីជាការតមដើម្បីបំបត្តិនៅរោគគៀវជាធិបងមានរោគផ្សេងផ្សេងជាដើមបងហើយពេលខ្លះបុគ្គលមួយចំនួនមិនខ្វល់ខ្វាយអំពីសេចក្តីទុក្ខរបស់ខ្លួនទេបងតែងតែមានការប្រមាថតែងតែមានសេចក្តីថាមិនអីទេពេលឈឺមានគ្រូពេទ្យមើលបងហើយចង់មកគ្រូពេទ្យមិននៅឬក៏មានអ្វីធ្ងន់ធ្ងរទៅក៏អាចនឹងបង្កជាគ្រោះថ្នាក់ដល់មរណកាលកថាបានបង ដោយពាក្យថាលោកពោលថាព្យាបាលប្រសើរការពារប្រសើរជាងព្យាបាលបងហើយពេលបុគ្គលមួយចំនួនដែលបានស្លាប់ហើយនឹងបុគ្គលខ្លះលោកមានការធ្វើបុណ្យធ្វើទានបំពេញនៅកុសលបងពេលស្លាប់ទៅនឹងមិនមានសតិស្មារតីមិនរវើរវាយមិនកើតអីមានស្មារតីនឹងធឹងបងព្រោះថាបុគ្គលនោះដឹងថាមនុស្សយើងកើតមកតែងតែមានការស្លាប់ នឹងរលួតបងទៅវិញជាធម្មតាបងហើយក៏ស្លាប់តោក៏បានទៅទីកន្លែងដែលសំគួរដ៏មានបន់នឹងជាគ្រឿងការពារបញ្ជាពីអបាយភូមកនៅសក្តិសុខមានកើតជាមនុស្សនឹងទេវតាជាដើមបងហើយចំណែកបុគ្គលដែលជាអ្នកធ្វើនៅអកុសលធម៌បងគឺមិនធ្វើបន់មិនបំពេញកុសលតែងតែបានទៅកើតនៅទីកន្លែងដែលមិនសំគួរមានអបាយភូមសត្វតិរច្ឆានជាដើមបងហើយជា នេះទៅទេមានបុគ្គលមួយចំនួននឹងដែលមិនជឿលើបាបនិងមិនជឿលើបុណ្យបងបុគ្គលទាំងនោះតែងតែធ្លាក់ទៅកាន់អវិជ័យនៅរកបងដែលមិនមានការកំណត់ដែរបងហើយអង្គខ្ញុំកណ្ណាថាភៀបក៏មានតែប្រមាណប៉ុណ្ណឹងឯងក៏សូមអនុមោទនា